មិនគួរជឿលោកយាយអាយុ101ឆ្នាំបង្កើតកូនទី17របស់គាត់បានជោគជ័យធ្វើឲ្យភ្ញាក់ហើយពីពេញពិភពលោកអ៊ីតាលីលោកយាយអាណាតូលីវ៉ាតាដេឡាអាយុ101ឆ្នាំជាកូនជនជាតិអ៊ីតាលីបានផ្ដល់កំណើតដល់ទារកទម្ងន់9ផោនក្រោយពីការវះកាត់អូវែរដល់ចម្រូងចម្រាស់ត្រូវបានរិះគន់យ៉ាងខ្លាំងអ្នកជំនាញផ្នែកវិទ្យាសាស្ត្រដោយសារតែអាយុរបស់លោកយាយដំណើរការវះកាត់ខុសច្បាប់និងប្រកបទៅដោយភាពចម្រូងចម្រាសក៏ត្រូវបានធ្វើឡើងនៅក្នុងគ្លីនិកឯកជនមួយនៅក្នុងប្រទេសទួរគីដែលច្បាប់អឺរ៉ុបស្ដីពីការបដូរក្រពេញអូវែមិនត្រូវបានអនុញ្ញាតឲ្យប្រាស់នោះទេហើយលោកយាយក៏បានសារភាពគឺមិនចង់បង្ហាញឈ្មោះរបស់គ្លីនិកដែលជាកន្លែងដែលលោកយាយវះកាត់នោះដែរលោកយាយក៏បានបន្តទៀតថាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមគ្រូពេទ្យទាំងអស់ដែលបានសម្រេចចិត្តបន្តការវះកាត់ឲ្យខ្ញុំពិតជាមានការអំណរគុណខ្លាំងណាស់ដែលបានផ្ដល់កំណើតកូនដល់ទៅ17របស់ខ្ញុំនេះគឺជាពរជ័យពិតហើយជាសក្ខីភាពនៃអំណាចរបស់អ្នកបង្កើតផងដែរជាយូរណាស់មកហើយខ្ញុំមានអារម្មណ៍ថាគ្មានប្រយោជន៍ចំពោះព្រះសោះព្រោះខ្ញុំមិនអាចបង្កើតកូនអូនតាំងពីអាយុ48ឆ្នាំនៅពេលខ្ញុំត្រូវបានគេធ្វើរោគវិនិច្ឆ័យឃើញថាមានជំងឺមហារីកក្រពេញអូវែរខ្ញុំទទួលស្គាល់ថាយូរឆ្នាំមកហើយខ្ញុំជឿថាព្រះកំពុងតែដាក់ទណ្ឌកម្មខ្ញុំដោយសារតែមានកូនតែ16នាក់ប៉ុន្តែដោយសារតែព្រះតៃសប្បុរសរបស់ព្រះទ្រង់បានឲ្យខ្ញុំមានកូនម្ដងទៀតនេះបើតាមប្រសាសន៍របស់លោកយាយវេជ្ជបណ្ឌិតអាឡេសានដ្រូហូបូលីជីបានយល់ព្រមយ៉ាងពេញទំហឹងចំពោះការបដូរទំហំអូវែដែលត្រូវបានគេចាត់ទុកថាជាអំពើខុសច្បាប់នៅក្រមច្បាប់សុខភាពនៅអឺរ៉ុបហើយត្រូវបានអនុវត្តនៅគ្លីនិកឯកជនមួយនៅក្នុងប្រទេសទួរគីដែលច្បាប់បែបនេះមិនអនុញ្ញាតឲ្យធ្វើសោះឡើយបើទោះបីជាគាត់ទទួលថាស្គាល់ថាគ្លីនិកនេះមានភាពចម្រុងចម្រាស់យ៉ាងខ្លាំងក៏ដោយលោកវេជ្ជបណ្ឌិតហូផុលលីជីជឿជាក់ថាការសម្រេចចិត្តចុងក្រោយគឺអាស្រ័យទៅលើអ្នកជំងឺរបស់គាត់ដើម្បីធ្វើវាតែប៉ុណ្ណោះលោកជាលោកវេជ្ជបណ្ឌិតផូផូលីស៊ីបាននិយាយថាខ្ញុំដឹងថាតើខ្ញុំជានរណាដើម្បីអ៊ីអាចវិនិច្ឆ័យថាតើវាជាការត្រឹមត្រូវដែរទេដែលត្រូវធ្វើបែបនេះឥឡូវលោកយាយក៏បានផ្ដល់កំណើតដល់ទារកដ៏ស្រស់ស្អាតហើយកំណើតដ៏អស្ចារ្យនេះគឺពិតជាអំណោយមួយពិតប្រាកដមែនកុមារាជាច្រើនត្រូវបានកើតនៅក្នុងក្នុងលោកីយ៍នេះដែលអ្នកខ្លះបែរជាមិនត្រូវការឬក៏អាចមានគ្រោះថ្នាក់ផ្សេងៗតើវាមិនមែនជារឿងល្អទេដែលថាកូននេះនឹងមករស់នៅក្នុងផ្ទះដែលពោពេញទៅដោយសេចក្តីស្រឡាញ់មួយលោកវេជ្ជបណ្ឌិតផូប៉ូលីស៊ីក៏បានសួរអ្នកសារព័ត៌មានថាទោះបីជាស្វាមី
អតីតបវរកញ្ញាវណ្ណាជូលីវ៉ាតដែលបានព្រាចាកលោកផតតាំងពីឆ្នាំ1999ក៏ដោយក៏មេម៉ាយដែលមានអាយុរហូតទៅដល់មួយសតវត្សបានរកឃើញមេជីវិតរបស់មេជីវិតឈ្មោលដើម្បីបង្កើតកំណើតបានដែរខ្ញុំក៏បានជួបឪពុករបស់ Francisco នៅលើអ៊ីនធឺណិតនៅពេលដែលព្យាយាមស្វែងរកឪពុកកូនរបស់ខ្ញុំបរិសុទ្ធវ័យ26ឆ្នាំនេះគឺជាកាតូលិកហើយនោះគឺជាអ្វីដែលសំខាន់សម្រាប់ខ្ញុំខ្ញុំក៏ចង់ឲ្យកូនរបស់ខ្ញុំកើតមកក្នុងសហជីពដែលបានបូជាដោយព្រះកាតូលិកផងដែរលោកយាយគឺជាម្ដាយចាស់ជាងគេកាលពីមុនត្រូវបានគេជឿថាមាម៉ាលីវ៉ាល់រ៉ាម៉ូខូផាដែលកើតនៅអាហ្វ្រិកខាងត្បូងនៅក្នុងឆ្នាំ1839ហើយត្រូវបានគេចោទប្រកាន់ថាបានផ្ដល់កំណើតកូនឆ្លោះ3ថ្ងៃបន្ទាប់ពីប្រារព្ធខួបលើកទី92របស់នាងនៅថ្ងៃទី3ខែតុលាឆ្នាំ1931ដែលបានធ្វើឲ្យមានចំណងជើងទូទាំងប្រទេសនៅគ្រានោះផងដែរម៉ាលីការ៉ាមូអូកូបាត្រូវបានចោទប្រកាន់ថាផ្ដល់កំណើតកូនទី25និងទី26របស់នាងនៅអាយុ22